វិញមនាអ្នកនរគ្នាគួរមកជួបគ្នាជាថ្មីជាមួយនឹងការអានសិល្បៈប្រវត្តិសាស្ត្រកម្ពុជាដោយ Michael McGree ដែលជាអត្បិតបង្រៀនក្នុងអត្បិតវិភាកនៅក្នុងមហាវិទ្យាល័យបរាវិជ្ជាតក្កតឹងក្នុងចំណុចបន្ទាប់នេះយើងនឹងដល់មកលើការអាននេះគឺមកដល់តក្កតឹងក្នុងចំណុចអវសានសម័យអង្គរឬក្នុងគំសាបដាននៃសតវត្សរ៍ទី4 16ដើម្បីគមកខែពេលយូរយើងនឹងចាប់ផ្ដើមតាមដង សម្រាប់សត្តវទី14ស្ថានការណ៍អន្តរជាតិគោលនយោបាយក្រៅប្រទេសរបស់ចិនជាទូទៅក្នុងសម័យកាលដំបូងនេះមានកម្រិតហេតុអំពីទំនិញទំនောင်းពាណិជ្ជកម្មចិនជាមួយនឹងអាស៊ីខាងនេះគឺចាប់ពីសត្តវទី3ដល់សត្តវទី11កប៉ាល់ទំនាញក្នុងការធ្វើពាណិជ្ជកម្មមិនគ្រប់គ្រងដោយចិនទេគឺប្រហែលជាគ្រប់គ្រងដោយប្រជាជននៅអាស៊ីខាងនេះប្រដ្ឋាវិបាកចិនពេញចិត្តនឹងការធ្វើបែបនេះ ហើយដែលមិនចម្រើនឲ្យជឿចិត្តចឹងធ្វើឲ្យពាក់ពលក្នុងពាណិជ្ជកម្មសមុទ្រដែរស្ទិនហោស្ថាការបែបនេះចឹងក៏ពេញចិត្តក្នុងទํานេទំនោជាមួយមួយចាប់មណ្ឌលក្រៅប្រទេសតែមួយគត់ដែរទាំងអស់នេះជាការពង្រឹងចំណងសកម្មគីភិបនៅអាស៊ីអាគ្នេយ៍ក្រៅពីសម័យកាលនយោបាយប្រកួតប្រជែងចំណោមប្រទេសនៅអាស៊ីអាគ្នេយ៍ពិសេសនៅអង់ដូនេស៊ីព្រុណនជាមួយចាប់មណ្ឌលពីនិយមនិមបងដែលគេស្គាល់តាំងពីសតវតី3ដល់ទី6 រដ្ឋមន្ត្រីការនយោបាយប្រកួតប្រជែងជាច្រានរបៀបរដ្ឋឥណ្ឌូនេស៊ីដោយផ្ទះត្រង់ឈ្មោះទៅកាន់រាជរដ្ឋលនឹងមានការប្រកួតប្រជែងពីកំពង់ផែផ្សេងៗ។ដោយបានបញ្ជូនពេស្កតូតដើម្បីតទីផលចំណេញពីចំណុងវិស័យពាណិជ្ជកម្មរបស់គេ។នៅសាធារណរដ្ឋទី7កំពង់ផែជាច្រាននោះបានបាត់ពីរបបការជន់គណៈពេស្កតូតកំពង់ផែមួយសំខាន់នៅស៊ូម៉ាត្រានឹងជាបានមកតរដ្ឋសការកុំឬក៏ការគ្រប់គ្រងពាណិជ្ជកម្មជំន្នុងចំណិន។ នៅសតវតីទី2ប្រព័ន្ធនយកម្មដែលត្រូវបានការពីនិយមពីជនបានថ្កចុះនៅពេលដែលពួកម៉ុងហ្គោលបានឈ្លានពានដណ្ដើមទឹកដីកាន់ជើងនៅក្នុងឆ្នាំ1127ក្នុងសម័យសន្តតិវងសុងដែលពីមុនបានមួយរូបរួមជនទាំងអស់ជនខាងត្បូងនៅតែស្ថិតក្រោមការគ្រប់គ្រងរបស់រាជវងសុង phía ខាងត្បូងរហូតដល់ឆ្នាំ1279ពេលនោះសុងខាងត្បូងជាប្រទេសសុខសบายមួយនឹងធ្វើការផលិតផលពីប្រទេសកាន់ទៅច្រានឡើងក្រៅក្រោយពីភើកគុកទាំងអស់នៅទីខាងលិចជាបន្ទាប់ដាច់ ដូចនេះសូមគិតទៅម្ដងបានបំបត្តិចោប្រពៃណីហើយចិលឹកនំបងដែលចម្រើនឲ្យមានការមានការអនុម័តិវិសកម្មនិវិចចក្នុងពលិកម្មចិនក្រៅប្រទេសឲ្យមានដំណើរការឡើងវិញកងនិវិសមុតចិនថ្មីបានធ្វើដំណើរទៅកណ្ដន់អាស៊ីឲ្យគ្នាដឹកទៅកាន់កន្លែងទាំងឡាយណាដែលប្រសិទ្ធភាពរបស់គេអាចលួចបានក្នុងដំណើរមួយសំស្របដោយពុំអើបើដល់ក្រុមផែសំផាន់សំផាន់ឲ្យគ្រប់បានគ្រប់គ្រងសកម្មភាពពលិកម្មជាមួយចិននិមុនមក តែប្រគួតបច្ចេក្យកន្តការឡើងក្នុងចំណងកំពង់ផែនៅអាស៊ីអាគ្នេយ៍ពេលពួកមុងហូលបានដាំយកសង្ភីខានត្បូងនៅឆ្នាំ1279ពួកគេបានបន្តនយោបាយដដែរករដគេដួលរលំក្នុងឆ្នាំ1368សេដ្ឋកិច្ចកំពង់ផែកណ្ដារបស់ស៊ូម៉ាត្រាបានធ្លាក់ចុះគណៈដែរកំពង់ផែដតៃទៀតបានរីចំណាងឡើងជាឧទាហរណ៍ឈ្មោះថ្ថៃថ្មីខ្នោរបស់ការចិននៅពេលនោះគណៈដែរកំពង់ផែសំខាន់សំខាន់នៅស៊ូម៉ាត្រាបានធ្លាក់ចុះមានសៀន ជាដ <isions> ំណ anakult ឡើងឈឿននៅប្រទេសថៃនិងកម្ពុជាមួយទៀតនៅតាមឆ្នេរសមុទ្រឈ ्वी នេះក៏ជីពេដែរពេស្កាតុចចន្ទលោកជឿតាក្បាំងមកកាន់អង្គរនៅក្នុងឆ្នាំ1299 96ជាដំណើររដ្ឋាភិបាលម៉ុងហ្គោលបញ្ជូនមកជាពិសេសដើម្បីពង្រីកវិស័យពាណិជ្ជកម្មសម័យម៉ុងហ្គោលក៏ជាសម័យនៅបោះនៃការឈ្លៀមពានរបស់ចន្ទហុកឆ្ងាយពូវៀតណាមខាងជើងផងដែរម៉ុងហ្គោលបានបញ្ជូនតបទៅកាន់ចម្ប៉ាក្នុងកងតបដែលមានបទទៅដល់ទិហេតុទៅកាន់ឈ ्वी ក្នុងភូមិយា កាលពីលោកទាំងនេះរបស់ម៉ុងហ្គោលត្រូវបានទទួលបរាជ័យប៉ុន្តែពួកគេនៅរក្សាស្ថាបភិប័នពាណិជ្ជកម្មដ៏ដ ਾਇ រនាឆ្នាំ1368សន្តតិវងមីងថ្មីមួយរបស់ចិនបានស្ដងរឹតបន្តឹងពីសន្តតិវងម៉ុងហ្គោលប្រជាអធិរាជមីងដំបូងនេះមានបំណងស្ដារប្រព័ន្ធពាណិជ្ជកម្មចាស់ឲ្យដូចដាស់ឡើងវិញដោយត ту ជឲ្យមានពាណិជ្ជកម្មទាំងអស់ធ្វើឡើងដៅជុំបរទេសក្នុងកប៉ាល់បរទេសដែល៥មិនឲ្យជំនឿចិត្តចិត្តជំនឿចិត្តធ្វើទី និងមួយទៀតសូមឲ្យមានការអភិវឌ្ឍកំពង់ផែមច្ិមរបស់អាស៊ីាគ ਨੇ មួយដែលចិនទទួលស្គាល់នេះជំនួយអមមានការប្រគួតប្រជែងកាន់តែច្រើនឡើងរវាងកំពង់ផែអាស៊ីាគ ਨੇ ដើម្បីធ្វើជាកំពង់ផែដែលចឹងពេញចិត្តស្រីវិជ័យបានបတ်ឈ្មោះទៅຫາឲ្យគូប្រជែងសំខាន់សំខាន់មានសៀននៅតាមជួរសមុទ្រថៃម៉ាឡាកានិងអព្ភពៈទ្វីបម៉ាឡេនៅកំពង់ផែខារាតិចនៅកោះឈ្វាម៉ាឡាកាបានទទួលជោគជ័យហៅនៅឆ្នាំ1403 1404 កងនេះបានសម្បំចុងក្រត់របស់ចលនាកម្មការដឹកដំរងរបស់មេបញ្ជាការឆេងហ៊ូបានបើកមកកាន់អាស៊ីកានៅទទួលស្គាល់មាលការថាជាដៃគូពាណិជ្ជកម្មយ៉ាងសំខាន់របស់ចិនក�ះបដូននៅកម្ពុជាក៏ក៏សំខាន់ផងដែរនៅក្នុងសម័យកាលនេះជាពិសេសក្រោយការចាប់ដណ្ដើមនរដ្ឋវិបានមីងមានដំណើរការសព្វសុំសព្វនេះមកជា model សេដ្ឋកិច្ចឈ្មោះទីខាងត្បូងនៅរវាងឆ្នាំ1370និង1420មានកំណត់ហេតុអ្នកការទូតជាច្រើនទៅកាន់ចិនប្រហែលជាក៏ ជិញពីកំពុងផាទៅលើមីគង្គខាងត្បូងក្រុងភ្នំពេញហើយនៅរវាងឆ្នាំ1431ដល់1435មជ្ឈមណ្ឌលកម្ពុជាបានប្រតិកម្មជាបានជាអង្គរដែលបានប្រតិកម្មកាន់តែថ្មីនៅភៀសខាងត្បូងកម្ពុជាការផឹកដោះសំណាក់ដំណាក់ដំណងកម្ពុជាជាមួយជនក្នុងរាជប្រាបាទសូរយៈវរ្ម័នទី2សៀនអយុធជាថៃនិងខ្មែរ1ជនជាតិថៃនិងប្រទេសថៃនៅសម័យអង្គរសៀមអយុធជាថៃ ព្រវត្តស្ថានបណ្ឌនេះមានសារៈសំខាន់ណាស់ចំពោះប្រវត្តិសាស្ត្រកម្ពុជាដោយបានលើកឡើងក្នុងមេរៀនមុនមុនអំពីភាសាប្រជាជនដែលនយោជន៍ភាសាថៃប្រហែលក្រុមតង់ចូលមកដល់រំបានភីសានក្នុងភាសាដបូងទឹកដីថៃទេមុនសតវតី10ហើយនៅតាមទឹកនេះប្រហែលជាតាំងលំនៅដឹកជញ្ជិតខ្មែរនៅមົນហើយពួកគេនយោជន៍ភាសាមົນខ្មែរផ្សេងទៀតស្ថានភាពនៅពីខាងជើងដក្តទឹកដីថៃពុំមានលក្ខណៈច្បាស់លាស់ទេប៉ុន្តែមានជញ្ជិតមົນនៅទីនោះដែរដែលមានទីក្រុងស្ដេចរហូតដល់សតវតីទី13ហើយក៏មានការតាំងលំនៅរបស់ជញ្ជិតមົນខ្មែរផ្សេងទៀតដែរ តាមរៀកកំណត់ហេតុចាស់ចាស់ដែលបានស�សាបានដល់ថាដំបន់នគរ3ធម្មរដ្ឋស្រាបឋានីថាល ུང་ គឺជាកន្លែងនៃប្រជាជនខ្មែរតាំងតាមទំនើបរហូតដល់សហគមន៍10ព្រាបទី17មុនសត្វទី15ស្រាជត្រទាំងនេះទាំងអស់នេះនៅថៃកណ្ដាលទីហានតំបងហើយជຸດឈីបังកនគឺជារឹកឡើងជាភាសាម៉ុនឬក៏ខ្មែរប៉ុន្តែពុំមានច្រើនទេនៅឯភាសាមានស្រាជត្រទាំងភាសាម៉ុននិងខ្មែរ សាឡាជុំដំបងគឺសាឡាស្រុកពិសេសសម្ដនព្រះហាននីសន្តពត្តិទី6សាឡាជុំទាំងនោះផ្សេងៗដឹកគ្មានបញ្ជាការតាំងអ្វីស្ថាបពីថាជូនជិត្រក្នុងរបំនេះជិត្រក៏ម៉នក៏ពុទ្ធសាសនាហើយមានរំបានខ្លះទៀតពុំមានការរੂបរួមទេនៅថៃភីកណាលនិងភីអេសាដែលគេស្គាល់ថាជាធឿវតៃលក្ខណៈពិសេសសំខាន់របស់ធឿវតៃគឺសិល្បៈពុទ្ធសាសនាលក្ខណៈនេះហើយដែលធ្វើឲ្យពួកគេអាចគូវិសផានទីនៅតាមដំរនធឿវតៃបាន ឆ្លေប៉ាក់ទ្វីបតីនិងឆ្លារជ្រឹកភិសាមមនទាំងនេះបានបន្តរហូតអប្រហែលនីសតវត្សទី10មានសំណល់ស្ថាបត្យកម្មពុទ្ធសាសនាជាច្រើនដែលបន្តែខូចខាតស្ទើរតែទាំងអស់ទៅហើយបច្ចុប្បន្ននេះយើងគំនិតអើសោះអំពីសង្គមឬក៏រៀបចំបង្កើននយោបាយនៅទ្វីបតីរួមទាំងប្រណីមប្រមហាស័ត្វក្នុងមុខផ្សេងផ្សេងទៀតផងដែរទ្វីបតីមិនមែនជារស់ទេបន្តែ មានការតាំងដំណើរបស់ក្រុមមនុស្សឬទីក្រុមមួយចំនួនដែលមានភាសាតែមួយគឺម៉នកាន់លទ្ធិពុទ្ធសាសនានិងមានលក្ខណៈអរជាបទបរិមាណនូវសំឡងច្បាស់ស្ថាបត្យកម្មដូចគ្នាសារាចរណ៍ជាភាសាខ្មែរនៅនៅសន្ធិភាពអេសានតាមតំបន់ទន្លេមូនប្រហែលជាវាស្ថិតនៅទី8ប៉ុន្តែខ្ញុំនឹកចាំមិនបាននយោបាយសំខាន់ណាស់របស់ The Eye of the Sky ពីភាសានេះក្នុងទឹកដីថៃពេលនោះបានទេ របែកការចិនដំបងពាក់ព័ន្ធនឹងសៀនឬក៏សៀមបានមកពីសម័យកាមុងគោលនៅចិនក្នុងឆ្នាំ1280ដែលកំពុងផែថ្មីថ្មីរីករលាស់តាមកណៃជីច្រើនរបែកការចិនអំពីសៀនបានមកឲ្យឋានៈប៉ុនស្ទើរទៅតាមទន្លេមេណាមជិត10ជិតតំបន់ទីក្រុងបង្កកអាយុជីដែលមានការរីករលាស់ក្រៅមកឬមួយនៅតាមទន្លេតាឈិនទៅខាងលិចតាំងពីពេលនោះមកមានទំនាក់ទំនងជាអជិនត្រៃរវាងកម្ពុជាផែទាំងនោះជាមួយចិនទោះបីក៏ពេលមានម៉ាឡាកាជាកំពង់ផែពាណិជ្ជកម្មសំខាន់របស់អាស៊ីអា ជនបាម៉តរប្រឆាំងឈ្មោះសៀនសំគាល់រំបានទឹកដីថៃចាប់ពីអយុធ្យាដល់ពៀមតលេមេនាមហើយឈ្មោះរដ្ឋមួយដែលអយុធ្យាបានកาะជារាជធានីរហូតដល់សតវតី20ដោយយើងប្រើឈ្មោះថាចេនឡាហៅថាកម្ពុជារហូតដល់សតវតី20យ៉ាងដូចនេះដែរអំពីសម័យកាលនីសតវតីទី4ថៃក៏ដូចកម្ពុជាដែរមានពងសាវរាសរសេរនៅសម័យក្រោយដែលប្រឌិតប្រាប់រឿងរាវពីអតីតកាលតាំងពីប្រហែល1350ឆ្នាំ បុរេក្មាញ់និយាយថាទីក្រុងអយុធ្យាជ្រៀតបានស្ថាបឡើងនៅក្នុងឆ្នាំ1351ជាហើយយ៉ាងណាក៏ដោយគឺជាកាសសំហេតផលជាងបោះសន្និដ្ឋានថាអយុធ្យាបានបន្តពីសៀនដែលចិនស្គោះនោះជាកពិតអាចមានឈ្មោះថ្មីមួយចម្ពោះទីក្រុងនេះនៅឆ្នាំ1351ឈ្មោះសៀននៅពេលនោះមិនមែននេះទេមានល័យថាថៃទេតាមធម្មតាឈ្មោះនេះមានតែបរទេសប៉ុណ្ណោះដែលប្រើថៃបានប្រើឈ្មោះនេះទេពួកគេហៅខ្លួនឯងថាថៃ ទូតាមនៅក្នុងសតវតី19នេះទេដែលស្ដេចមង្គុតចាប់ដាក់ព្រះឈ្មោះបរទេសនេះជាជាឈ្មោះអំណាចព្រះអង្គនៅពេលដែលព្រះអង្គសរសេរជាភាសាអង់គ្លេសដើមកំណត់ឈ្មោះសៀនសៀមមិនត្រូវមកអង្គដឹងទេប្រហែលជាការសង្កលក្រុមជំនឿផ្សេងមួយទៀតដែលបានបងពុយពងទៅហើយឬក៏តែជាឈ្មោះនំបាត់មួយប៉ុណ្ណោះ ចម្ពោះកម្ពុជាចិនពុំមានការផ្លាស់ប្តូរពីសៀនតើអយុធជាទេមានសិលាច្រកទូចណាស់ដែលបាននយោជិ MPA តំបន់អយុធជាមានសិលាច្រកជីភាសាសំស្ក្រឹតនៅសតវតី71ត្រូវឲ្យប្រទេសឃើញពីភៀនរដីអយុធជាសិលាច្រកអំពីស្ដាច់មួយអំព្រះនាមហសរសៈបរម័នជាប្ររីចនតាប្របាក់អេសានបរម័នប្រសិនបើជានេះជាប្របាក់អេសានបរម័នតែមួយដោយលោកកម្ពុជាកណ្ដាលនេះមានន័យថាខ្សែសិលាឆ្លូសដូច្នេះចម្ពងប្រអង សេនទីតបានបកកាត់ឡើងលើនៅលើទឹកដីថៃក្នុងតំបន់ដែលមានក្រសមកជាជុនជិះសៀនឬក៏អយុធជាបាទដូចនោះប្រហែលជាមហាស័ក្តិអយុធជានំបងដែលជារកក្នុងពងសាវរាថៃរហូតដល់សាស្ត្រវត្ថុទី15នោះមានខ្សែស្រឡាយពីកូសាននេះព្រមទាំងមានទំណាក់តំណជាមួយមហាស័ក្តិនៅកម្ពុជាចាឲ្យដល់ក៏មានមហាស័ក្តិអយុធជានំបងនៅបូនបានហៅអង្គរថារិទ្ធិនីនគរលួងជាភាសាថៃ ហើយរហូតដល់សាស្ត្របទទី15កាស្តសិសីជាព្រះការមួយជំនន់របស់អយុធជាគឺប្រាជ្ញាផ្លូវខ្មែរដូច្នេះសង្គ្រាមជាមួយសៀនដែលលោកជឿតខ្វាន់បានលើកឡើងនៅក្នុងឆ្នាំ1296មួយមួយជាសង្គ្រាមរវាងកម្ពុជានិងថៃទេក៏ប្រតាឯគឺជាសង្គ្រាមរវាងខ្មែរពីរក្រុមផ្សេងគ្នាកម្ពុជាហៅជាភាសាថៃនឹងបងសរដឹកភិកសិនដូច្នេះថ្ងៃនេះភាគខាងជើងគឺនៅសកលថៃពីសាស្ត្របទទី13ហើយនៅសកលថៃគឺជាអណាចក្រថៃពិតប្រាកដម្បង សព្ទប្រវត្តិសាស្ត្រនៅទីនោះក៏គេចារស្លាកជើងភាសាខ្មែរម្ដងមកកាលដែរអ្នកស្រាអ្នកប្រៃប្រចាំប្រទេសដំបងបានសិក្សាអំពីទីមូរ៉ានបានគិតថាសៀននៅក្នុងក្រុមហេតចិនមានលក្ខថាសកលថៃនោះគេជឿថាសៀនគឺជាសៀមហើយថៃពួកគេបានដឹងថាមានរដ្ឋថៃទាំងមួយគត់នៅសតវតីទី13ដើមទី14គឺសកលថៃក្រៅមកលើនេះតើបានគេសារជ្រៅឃើញថាចិនបានស្គាល់សកលថៃជាកន្លែងផ្សេងក៏ពីសៀមនៅមានក្រុមហេតចិនដែលសរសេរឈ្មោះទាំងសៀមនៅសកលថៃជាកន្លែងផ្សេងគ្នា លោកជឿតខ្វាន់បាននិយាយថាសៀនសន្ធនៅភៀននេះដោយអង្គមេរថានៅតំបន់ថៃជិតឈូងសមុទ្រគឺជាតំបន់ដែលសັບស្ការគឺជិតក្រុងបាងកកអយុធជាសុផានបរិយពេជ្របរិយឬក៏ច័ន្ទបរិយ២ថៃក្នុងខ្មែរលើទឹកដីថៃនេះក្នុងសម័យដើមប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រនិយាយគ្នានៅសម័យថ្មីបានបង្ហាញថាភាសាថៃមិនត្រូវបានជាភាសាសំខាន់នៅថៃកណ្ដាលទេរហូតដល់ក្រោយគឺសັບស្ការ១ពាន់ កំរិតដែលនៅសេះសលបានបង្ហាញថាអយុធជាបានជຸດជាបានປັບປຸງភាសាខ្មែររហូតដល់ពាក្យកណ្ដាលសັດຕະវទី15ទី15រហូត100ឆ្នាំក្រោយមករហូតដល់ឆ្នាំ1569អយុធជាចាប់ផ្ដើមទសេជីភាសាថៃប៉ុន្តែປັບປຸງអក្សររុតខ្មែរມັນមិនមែនជាអក្សររុតថៃដែលរីចម្រើននៅសុខាថៃនឹងភីកខាងជើងទីនោះមាននេថាសង្គ្រាមរវាងសៀមឬកសៀននឹងអង្គរដែលលុចជឿតាតាមបានក៏ត្រាននៅក្នុងឆ្នាំ1296នឹងសង្គ្រាមនឹងកំណត់ហេតុពងសមរាអយុធ ហើយមានជាសង្គមរវាងថៃជាមួយខ្មែរទេក៏ប៉ុន្តែគឺជាសង្គមរវាងខ្មែរពីរក្រុមមួយស្ថាបនាយុទ្ធសាស្ត្រនិងមួយទៀតស្ថាបនៈអង្គពួកគេទាំងពីរបានចាត់ទុកថាអង្គគឺជារយុទ្ធិនីបូរាណរបស់គេហើយទស្សនៈនេះបានបន្តជាប់ក្នុងគមិត្រជំនឿថៃក្នុងសម័យឡាជាខ្លាជាសង្គមថៃពិតប្រាកដសម្បីតាមមកដោះស័ព្ទទី20ហើយក៏ដើរក្នុងគមិត្រថៃដែរគេហៅអង្គថា Nakhon Luang នគររបស់ស្ដេចជាឈ្មោះរយុទ្ធិនីដែលគេបានដាក់ឈ្មោះបំផុតអយុទ្ធជាពុទ្ធ ជាបានត្រដងពត់ជាបានទៅជាថៃក្រោយពេលការឈ្នះពីរបស់ភូមានៅក្នុងឆ្នាំ1566 4សង្គ្រាមនេះបានមកផាំងរាជចម្ងុំចាស់អយុធជាហើយខ្លួនសាររាជចម្ងុំចាស់របស់សកលថៃនៅពីខាងជើងដែលជាជំនឿជាថៃពត់ប្រកបនោះបានជួយភូមានៅបានឡើងកាន់អំណាចនៃអយុធជាក្រោយពីនោះមកការសហសិទ្ធិផ្លូវការទាំងអស់របស់អយុធជាគឺជាភាសាថៃដែលមានអាករវិរុទ្ធថៃមកពីសកលថៃសង្គ្រាមដែលធ្វើឡើងអស់ថៃនៅរេសួរមក ជាមួយកម្ពុជាឡុងវេលាក្នុងឆ្នាំ1593 1594គឺជាសង្គមរវាងថៃនិងកម្ពុជាពិតមែន3សម័យកាលនៃការចែកអធិបតេយ្យទៅវិញទៅមកនៅតាមតំបន់ទាំងពីរមុនសាស្ត្របទទី15ពេលដែលកម្ពុជានិងថៃគឺជាផ្នែកយើងពុំមានអិលសាគ្រប់គ្រាន់ដើម្បីបង្ហាញអំពីអធិបតេយ្យរវាងតាមតំបន់ទាំងពីរនេះទេទោះបីជាថៃក៏គឺជាផ្នែកកដោយយើងមិនអាចនិយាយថាតំបន់ទាំងនោះស្ថិតក្នុងការគ្រប់គ្រងរបស់អង្គរទេ ទុបបីព្រះបាទសូរ្យវរ្ម័នទី1បានបានសង់សាលាចាំងដៅលវលុបបូរីក៏ដោយគ្មានផតាំងថាព្រះអង្គបានគ្រប់គ្រងខ្មៅទាំងអស់នៅលើទឹកដីថៃទេ។មានតែរាជព្រះបាទជ័យវរ្ម័នទី7ប៉ុណ្ណោះដែលបានចារឬបង្កព្រះអង្គបានមកឲ្យឧទ្ទិពលយ៉ាងខ្លាំងពីអង្គរទៅលើសំណង់ស្ថាប័នរជ្ជកម្មប្រសាទនៅទីក្រុងក្រដានទឹកដីថៃនិងសាលាជិរកព្រះអង្គអតីតសំណងថៅនិងសាលសម្ដ្នាក់។เปรียบព័ន្ធទៅនឹងភាសាថៃបច្ចុប្បន្នភាសានៅបាងកកមានពីជាច្រើនបានយកជាពីរភាសាខ្មែរប៉ុន្តែពីទាំងនោះពុំមានឃើញ នៅក្នុងភាសាខ្មែរនៅកម្ពុជាសម័យបច្ចុប្បន្នដូច្នេះប្រហែលជាភាសារបស់ខ្មែរនៅលើទឹកដីថៃគឺជាប្រពុទ្ធភាសាផ្សេងពីភាសាថៃនៃកម្ពុជាគេเคยមានក្រុមមងាយធ្វើការ២អង្គគោមួយចំនួនតូចប៉ុណ្ណោះនៅថៃគឺតែក្នុងច្បាប់ចាស់ចាស់របស់ថៃដែលគេសរសេរនៅសម័យដែលដែលភាសាខ្មែរជាភាសាសំខាន់នៅឲ្យជួចានៅមាននៅលាយក្រដៅ នៅមួយនៅក្នុងសតវត្សរ៍ទី14យើងឃើញមានទឹកតាំងច្បាស់អំពីអធិរាជអយុធ្យាលើកម្ពុជានេះគឺទឹកតាំងមួយយ៉ាងច្បាស់លោកក្នុងក្រមងីប្រជាមហាសារកម្ពុជាដូចមានក្នុងពងសាវដានៅសាលាជាងមួយចំនួនតូចដែលមានសះសំនៅឡើយក្រមងីទាំងនេះមិនដូចនឹងក្រមងីខ្មែរនៅសម័យអង្គរតេប៉ុន្តែដូចនឹងក្រមងីនៅអយុធ្យាទោះបីជាស្ថិតក្នុងសម័យកាលខ្មែរនៅឡើយមុនឆ្នាំ1569ឬនៅក្នុងសម័យកាលថៃពិតប្រាកដទៅហើយកលកបអាចឆេតនោះ នៅកាលសັດតវតី16មិនដល់សັດតវតី20ស្រុកខ្មែរជាច្រើនអង្គបានរួមនៅក្នុងគណៈដឹកជញ្ជូនអរិយកាយ៉ាងយូរជាមួយមហាសដ្ឋថៃពួកត្រុងរាជភាសាថៃព្រមទាំងចេះដឹងប្រវត្តិសាស្ត្រក្នុងរឿងប្រេងថៃហើយទាំងអស់នោះបានចាក់ទពុទៅលើសកម្មភាពរបស់ត្រុងនៅក្នុងប្រទេសកម្ពុជាទីបញ្ចប់សម័យអង្គ តើទីបញ្ជាការស្មារងអង្គរមាននេះឬមិនមួយជំហានគិតថាចុងបញ្ជាការនៃស្មារងការនេះគឺយកកណ្ដាលនៃសន្តិបតី14ព្រោះក្រោយក្នុងនាមប្រសាទអច្ឆាណាមួយឬក៏សិលាជ្រឹកម៉ៅមួយត្រូវបានស្ថាបនាឬចាររឹកឡើងទីរហូតដល់យកកណ្ដាលសន្តិបតី16តើមានរឿងអ្វីកើតឡើងក្នុងរយៈកាលជ្រោយឆ្នាំនោះកម្រិតផ្សេងទៀតយល់ថាចុងបញ្ជាការស្មារងអង្គរគឺស្ថិតនៅក្នុងសន្តិបតី15ព្រោះអង្គរនៅជាមួយមុខម៉ូដលនយោបាយកណ្ដាលរហូតដល់ឆ្នាំ1431 អរុរយៈកា២០០ឆ្នាំនេះមានប្រព័ន្ធអិកសាក្នុងស្រុកតែមួយគត់គឺពងសព្ទាដែលសត់សងតែសសេរឡើងនៅសតវតី19ប៉ុន្តែពងសព្ទាទាំងនោះបានចောင်းក្រងរឿងរ៉ាវប្រវត្តិសាស្ត្រតាំងពីសតវតី14តើអ្នកនេះពងទាំងនោះបានប្រើប្រាស់ប្រព័ន្ធអិកសាໄວសម្រាប់រយៈកាល២០០ឆ្នាំនេះមានទាំងរបៃកាចិនផងដែរពីកម្ពុជានេះសម័យកាលអតីតនៅរយៈឆ្នាំ1371ដល់ឆ្នាំ1419កម្ពុជាចិនបាននាយអំពីសម្រាប់ដំណងរបស់កម្ពុជាច្រើនជាងការ២500ឆ្នាំមុនក្នុងសម័យអង្គរ សម័យការសម័យនេះកម្ពុជាមួយទៅដូចជាសម័យហ្វូននោះទោះជាយ៉ាងណាក៏ដោយរបៃការជិនទាំងនោះពលបានឲ្យយើងដឹងអំពីអ្វីៗដែលជាស្ថានភាពនៅក្នុងប្រទេសបញ្ហាស្មុគស្មាញនៅក្នុងពងសាពាតើពងសាពាតានោះពិតដាច់ឬទេពងសាពាតាដែលល្អចាស់ជាងគេសហសេននៅក្នុងឆ្នាំ1818ដោយលោកនងជាមន្ត្រីមុននេះប៉ុន្តែយឺមមិនស្គាល់ដំណាយរបស់គាត់ច្បាស់ទេព្រោះងាររបស់គាត់ត្រូវបានគេលែងប្រាស់ទៀតហើយហើយអ្នកនិពន្ធក៏ក្រោយច្រឡំគាត់ជំនុំនោះមួយណាកទៀតឬក៏ពីរណាកទៀតដែលមានឈ្មោះនងដូចគ្នា នៅមានបំណາຍពងសាវរាចាស់២ផ្សេងទៀតដែលមួយគេហៅថាបំណາຍរបស់អងឯងដាក់ត្រូវបានគេផ្ញើទៅបានកក់ក្នុងឆ្នាំ1776ហើយបច្ចុប្បន្ននៅតែមានអត្ថបទដែលប្រវត្តិសាស្រ្តថៃប៉ុណ្ណោះគឺជាពងសាវរាខ្លីក្នុងនោះមានត្រឹមតែ២ចការស្ដេចនេះពីដបត១0បញ្ញាប៉ុណ្ណោះបំណາຍពងសាវរាដែលចាស់ជាងនອງមួយទៀតគឺពងសាវរា11 70សរសេរក្នុងទស្សវត្សឆ្នាំ1808ដែលមាន ដែលបានប៉ុរនីអំពីលំអិតរបស់ប្របាតស្ថានឹងសូយ៉ាវព័រនៅក្នុងសតវតី16ក្នុងដើមសតវតី17ពងសៅដានីចាប់អាចញ៉ើតើបានកកដែរនៅក្នុងឆ្នាំ1808បច្ចុប្បន្នមានតែនៅក្នុងអនុបដ្ឋដែលប្រើជីភាសាថៃប៉ុណ្ណោះពងសៅដាននេះល្អអំមួយទៀតសរសេរក្នុងទស្សនវិជ្ជាឆ្នាំ1878ដែលប្រងម្ចាស់នៅប្រវត្តដែលជាបត្រារបស់ប្របាតអងឌូន ជាទូទៅព្រះអង្គបានចម្លងចេញពីពងសាវតារបស់ម្ដងប៉ុន្តែមានព័ត៌មានបន្ថែមខ្លះមួយចំនួនក្នុងឯកប្រដៅកាប្រឆេទខ្លះពងសាវតាមួយទៀតសរសេរនៅឆ្នាំ1869ដែលជាដែលជារបិជារបស់ព្រះបាទនរោដមក្នុងបច្ចុប្បន្នគេស្គាល់ថាជាពងសាវតាវាត់កៅការកាប្រឆេទពងសាវតានេះគឺខុសគ្នាខ្លាំងពីម្ដងពងសាវតានៃប្រវត្តិទូជាច្រើនបានចតុចជាភិលាគឺរបស់លោកអញ្ញាវង្ជាមជាមន្ត្រីធម៌នៃរាជវងរដ្ឋាភិបាល ពង so so ្សសាអវដាឫសសេះឡើងនៅវៀងក្នុងឆ្នាំ1903ដល់1930មានពង្សសាអវដាសេមសេងជាច្រើនទីផងដែរក្នុងនោះមួយសំខាន់ដែរគេហៅជាភាសាខ្មែរថាអំបាលរក្សាស័កដែលក្រង់ទីដែលក្រង់តាជាបញ្ជីព្រះនាមមហាស័ក្តិក្នុងការប្រជានេះវិស័យទាំងអស់នោះប៉ុណ្ណោះប្រព័ន្ធវិទូប្រជាប្រទេបបានឈ្មោះថាលីសឈ្មោះអ្នកដំបងព្រោះអ្នកដំបងដែលពោលនាម២រឿងរ៉ាវពង្សសាអវដានេះគឺនៅសតវត្សរ៍ទី19គឺជាជំនាន់ជិតបារាំង ពងសៅរាទាំងអស់នេះបានចាប់ផ្ដើមរឿងរ៉ាវពីស្បែកមើអង្គប្រណាមពីត្បတ်ជាការអានបច្ចុប្បន្នមកពីមរណាមនៅសម័យអង្គរនេរវានបតដែលគេឲ្យឈ្មោះដែលគេបានដាក់ឲ្យប្របတ်សូរយៈវរមន្ទី1ពងសៅរាណងបានចាប់ផ្ដើមរីស្ដេចនេះពីនិបតលើឆ្នាំ1346ហើយពងសៅរាពាក្យច្រើនបានកំណត់រីប្រអង្គក្នុងឆ្នាំ1340ប៉ុន្តែអំបាខ្សាត់ការបរិឆេទទាំងអស់នៅក្នុងសាធមតី14ដល់15មានរយៈកាល36 ឆ្នាំក្រោយនងដោយរួយព្រះអង្គចាប់ដឹកក្នុងឆ្នាំ1382រឿងរាវក្នុងពងសៅដាទាំងនេះមួយក្នុងសតវត្សរ៍ដំងគឺមានសង្គ្រាមពីរកាត់ឡើងជាមួយសៀមហើយក្នុងនោះសៀមបានកាន់កាប់អង្គរអស់មួយរយៈពេលក្រៃឆ្នាំដែលសង្គ្រាមនោះបានកាត់ឡើងគឺខកខក់គ្នានៅក្នុងពងសៅដាផ្សេងគ្នាពងសៅដានងសង្គ្រាមបានចាប់ដឹកក្នុងឆ្នាំ15 1352និងឆ្នាំ1372ដែលចន្លោះការនោះមានរយៈកាល20ឆ្នាំក្នុងអមបាខ្សាក់ សង្គ្រាមសឹកនៅក្នុងចន្លោះកាល20ឆ្នាំដែលគឺក្នុងឆ្នាំ1388និងឆ្នាំ1408ក្នុងពងសាវដារបស់លោកជួនសង្គ្រាមនោះគឺនៅក្នុងឆ្នាំ1252និងឆ្នាំ1416ចន្លោះកាលរយៈពេលមាន64ឆ្នាំពងសាវដាជួនអង្គភាពជំនួយក្នុងចំពោះការប Ạ ឆាតសង្គ្រាមលើកដំបូងប៉ុន្តែសង្គ្រាមលើកទី2ជួនបានបង្ហាញពីការទទួលអត្តពលទទួលអត្តពលពីយមបាក់សា ព្រំពោសៅដាវវត្តកោកាកចម្ពោះរយៈពេលរវាងចរាស់ស៊ុគ្រីមតាំងពីរយៈកាលជិះ60ឆ្នាំដែរប៉ុន្តែការប៉ះឆិតខុសគ្នាឆ្ងាយកៅណងឬកាជួនព្រំពោសៅដាវមួយជំទានទៀតបានឲ្យការប៉ះឆិតឆ្នាំស៊ុគ្រីមតាំងពីតាំងពីលើកនេះដូចដូចជា1369 1388 1393ដល់1457 1472ដល់1492ចម្ពោះហាងកាផ្សេងទៀតរបស់នៅសតវត្សរ៍ទី14ដល់15ព្រំពោសៅដាវផ្សេងគ្នាមានការប៉ះឆិតផ្សេងគ្នា ប៉ុន្តែពងសៅដាទាំងអស់នោះបដាមស្រោបគ្នាវិញនៅប្រកបកណ្ដាលសាធារទី16ជីពិសេសនៅក្នុងឆ្នាំ1566គឺជាការបះឆេតឆ្នាំចូលទីពងកុតរបស់550អង្គដែលគេគ្រប់គ្នាហៅថាប្របាអង្ចាន់មានស្នាជត្រីមួយផងដែរដែលបង្ខំពីឆ្នាំនេះឲ្យយើងបានទទួលយកវិធាននៅកៅឆ្នាំ1566ការបះឆេតចំពោះប្រតិការក្នុងពងសៅដាជីច្រើនគឺពិតប្រក្រតហើយណាស់ក៏យើងនឹងថាសង្កេមថៃនិងអយុធ្យាឈ្នះពេញនៅពេលនៃឆ្នាំ1500 ការ3ដល់94ជាការពត់ព្រោះពួកអឺរ៉ុបទាំងសងខាងបានកត់ត្រាអំពីហេតុការណ៍ទាំងអស់នេះរឿងរាវផ្សេងទៀតក្នុងពងសាវាដាទាំងអស់ដែលមានផ្នែកខ្លះពត់ក្នុងផ្នែកខ្លះទៀតមិនពត់នោះគឺជារឿងស្ដាច់ពញាញាដែលចុងបានស្ដារកម្ពុជាឡើងវិញក្រោយការវិលមុខរបស់សៀមនៅអង្គរប៉ុន្តែការប្រឆាំងឲ្យគេប្រដៅឲ្យស្អីពញាញាក្នុងពងសាវាដាគឺទាំងអស់គឺខុសចំពោះប្រវត្តិវិទូការប្រៀបធៀបពងសាវាដាទាំងអស់ ថាតាំងសម្រាប់ថាឆ្នាំមួយណាពត់ប្រកបជើងគេចម្ពោះប្រតិការរវាងឆ្នាំ1340និង1000និងឆ្នាំ1566នៅបីបន្ទប់នៅទំបីទំព័របន្ទប់នេះនៅមានបង្ហាញអំពីប្រតិការរវាងកាបាឆាត់ពងសៅដាណូនិងអម្បាលខ្សត្រជួននឹងវត្តកៅកាផងបាកាបាឆេនេះបញ្ជីគឺជึឆ្នាំមហាសក្ត្រាចឬក៏គឺសក្ត្រាចដល់តែថែម78ឆ្នាំ អឺនៅខ្ញុំចំណេះខ្ញុំសុំអឺកាត់ចោលអត់អានទេព្រោះអីអឺខ្ញុំអោយវាញញៃច្បាស់ហើយតែមួយតែកខ្ញុំបបាក់អានអាចជាប់មាត់ចឹងងៀងតឡានចឹងខ្ញុំសុំអានតែប្រាយជីភាសាខ្មែរតែប៉ុណ្ណោះតកតងចំណេះអស់នេះប្រហែលអាចស្វែងរកសិភើរបស់លោក Michael Vickery តដើម្បីពិនិត្យទីងស្វាត់នឹងការបថៃម អង្គការនេះគឺជាការព្រឹត្តិបត្រវិលនៃការបាក់ឆាសំបានក្នុងគងសាមណ្ដារណងអាបាក់សាត់វត្តកៅការំជួនដូចយើងឃើញនៅតំបន់ដងដំងគេប្រហែលថាណងអាបាក់សាត់វត្តកៅការំជួនស្រះស្អិចនេះពីរបត់នៅក្នុងគងសាមណ្ដារណងបានកើតសេថាឆ្នាំ1346ដល់ឆ្នាំ1350អាបាក់សាត់បានបានថែមទៅលើនឹង36ឆ្នាំ ហើយដល់ពេលវត្តកៅកាក់បង្ហាញថាចន្លោះពីឆ្នាំ1384ដល់89ហើយវាំងជួន1340ដល់45តកទល់នឹងការឈ្លានពៀរក្នុងឆ្នាំ1352អ ಂಬ ាសាទបានដាក់ថា36ចំណែកវត្តកៅកាក់ថាដាក់ថា1392ហើយវាំងជួនដាក់ថា1351ចុះទៅបន្តចន្លោះរយៈពេលសង្គ្រាម20ឆ្នាំ របស់នងអម្បាខ្សាត់20ឆ្នាំវត្តកោការ65ឆ្នាំវាំងជួន65ឆ្នាំតេតទុននៃការជ្រៀងពៀនក្នុងឆ្នាំ1372ដល់1373អម្បាខ្សាត់បានដាក់ខុសការបច្ឆេទ36ឆ្នាំគឺឆ្នាំ1408ហើយវត្តកោការដាក់1457វាំងជួនដាក់1416ពញាជាតចន្លោះពីឆ្នាំ1373ដល់1433 អាយុរបស់គាត់ដាក់បញ្ចប់វិញត្រឹមឆ្នាំ1457ពត៌កកាងចន្លោះពីឆ្នាំ1458ដល់1518ហើយវាំងជួននៅក្នុងឆ្នាំចន្លោះឆ្នាំ1467ដល់1463ហើយជាអាចមានបញ្ហាបច្ចេកទេសពួកអីឆ្នាំអាយុប្រហែលជាអាចមិនមែនតោះអីទេ ពីមិនអាច67ហើយទើ63បាននេះវាទៅជាដកឆ្នាំវិញអាចមានបញ្ហានៅក្នុងអតបតអូខេតើតោងនឹងតតោងជាមួយនឹងអង្គច័ន្ទក្នុងឆ្នាំ1508ដល់1566អមបានស័ក្តិបានសិសេថាត្រង់ចាប់ពីឆ្នាំ1520ដល់1566ហើយវត្តកកຜູ້មានបានសិសេអ្វីទេនៅក្នុងវាំងជួនសិសេត្រង់តាំងបញ្ចប់ថាក្នុងឆ្នាំ1566 តះតំណងសង្គ្រាមក្នុងវ័យឆ្នាំ1593ដល់ឆ្នាំ1600 1594ចំណែកអំបាក់ស័ក្តិបានសេចក្តីថាចំណោះឆ្នាំ1593ដល់94វត្តកកកងបង្ហាញថាវាគឺស្ថិតនៅក្នុងឆ្នាំ1620ហើយវាំងជួនបានបង្ហាញថានៅក្នុងឆ្នាំ1593និង94ស្របតាមវាំងនងចំណែកស្ពងសាបរានងបាននិយាយថា ស្រេចសូយ៉ាវពណ៌ចន្លោះពីឆ្នាំ1605 1601ដល់112អែមអមបាក់សាត់ស្រោបតាមគ្នានឹងដែរចំណែកអេវកាគឺមិនបានស្រោបទេគឺមិនបានសរសេរតែម្ដងចំណែករៀងជួនគឺស្រោបគ្នាសូមកត់ចំណាំថាក្នុងពងសារទាំងឡាយបន្ថែមទៅលើឆ្នាំមហាសក្ត្រាយព្រឹត្តិការណ៍ទាំងអស់នោះមានចុះការប Ạ ឆែកជាឆ្នាំសក្ត ដែលវល់ចុះឡើងរយៈពេល12ឆ្នាំនេះគឺជាចំណុចសំខាន់ក្នុងការព្រឹទ្ធភាពពងសព្ទាដើម្បីរកមើលថាតើមួយណាត្រឹមត្រូវជាងគេយើងនឹងសិក្សារឿងនេះបានលម្អិតជួននេះទៅខាងក្រោមក្នុងផ្នែកបំផុតរបស់ខ្ញុំខ្ញុំបានធ្វើការព្រឹទ្ធភាពពងសព្ទាទាំងអស់ព្រមទាំងបានធ្វើព្រមទាំងបានធ្វើសេចក្តីសន្និដ្ឋានដូចតទៅនេះ1ពរមានរឿងប្រទេសក្នុងពងសព្ទាមុនរីបប្របាក់អង្ចាន់នៅសតវត្សរ៍ទី16លលើតែផ្នែកខ្លះនៃពងសព្ទាស្អាតពញីយាតដែលខកកាត់បច្ឆេទ2 រឿងរ៉ាវទាំងអស់អំពីសង្គ្រាមជាមួយសៀមនៅសតវត្សទី14-15ស្របសងតែមានការប្រតែខខៗគ្នាហើយរឿងរ៉ាវពីសង្គ្រាមទាំងនោះបានវិវត្តពីរឿងចាស់មួយអំពីសង្គ្រាមពិតមួយពេលដែលអយុធជាបានវិនិច្ឆ័យអង្គរក្នុងឆ្នាំ1331និងកាន់កាប់ឲ្យយកការ15ឆ្នាំរហូតដល់ឆ្នាំ1445ការមកប្របាត់ពញាយបានវិបិនដឹកពួកអយុធជាពីអង្គរទៅបានកសាងនារជាចាំជឿថ្មីឡើងវិញដែលបានផាររិទ្ធនីមកភ្នំពេញ3រឿងរ៉ាវដែលមហាក្សត្រ មានប្រាណនាមថានិពានប័ណ្ណគឺយកចេញពីរឿងរបស់ប្របាអង្ចាន់នៅសតវត្សរ៍ទី16ដោយបង្ខិតបង្សំអីការឲ្យមាននៅត្រឹមសតវត្សរ៍ទី15ទី14ហើយរបស់ចំពោះសាវរាមានការប៉ះឆិតក្នុងរឿងរៅបន្ទាត់តែនោះកើតមានឡើងការសំរងឋានរបស់ខ្ញុំចំពោះរឿងនេះគឺក្រៅពីពេលប្របារីទូនីបានប្រាប់ទៅពីអង្គក្នុងភ្នំពេញនៅក្រៅរាជការប្របាពញាជាតិកម្ពុជាមនរដ្ឋសេ ពង្សាវតាររបស់ខ្លួនទីរហូតដល់កណ្ដាលសតវតី18កាលមើលពួកគេបានសរសេរពង្សាវតារមួយដែលចាប់ផ្ដើមពីស្ដេចដែលដឹកនាំនៅក្នុងអ្វីគឺផ្ដំពីស្ដេចអងចាន់នៅសម័យមុនស្័យអងចាន់គឺជាគ្រាមត់ហេតុចាស់ចាស់ណាមួយទីពង្សាវតាររបស់ពុំមានសរសតដោយសង្ខេបតែឯងប៉ុន្តែឯផ្នែកខ្លះនៃរឿងរ៉ាវទាំងនោះគឺមាននៅក្នុងពង្សាវតារនងនិងពង្សាវតារ subset ដែលមាននៅសតវតី19 សម័យការក្រោយមកដោយសារកម្ពុជានៅសមត្ថភាព18និង19ស្រុកអតិពលថៃយ៉ាងខ្លាំងនោះកម្ពុជាបានសម្រេចថាពួកគេគួរតែមានពង្សសក្តានុពលរបស់ខ្លួនដើម្បីប្រឆាំងប្រហែលនឹងពង្សសក្តានុពលនៅអយុធជាយពង្សសក្តានុពលយកឈីបានចាប់ផ្ដើមរួមរាស់របស់គេពីការស្ថាបនាទីក្រុងអយុធជាយនៅក្នុងឆ្នាំ1350 51ដល់កម្ពុជាមានអំណាចចង់ចាប់ផ្ដើមពង្សសក្តានុពលទុនដាក់ទីពេលនោះដែរព្រោះតែគ្មានកម្លាំងហិតចាស់ចាស់តាមមួយពីពេលនោះទេពួកគេត្រូវឆ្លៃរឿងឡើង ឬមួយចំនួនដូចជារឿងរបស់ប្របានេះពីនៅបាត់ដែលគេដាក់បំពេញនៅយករឿងពីប្រវត្តិសាស្ត្រកម្ពុជាក ල් សម័យកាលហើយរឿងមួយចំនួនទៀតบางខ្ចីពីកន្លែងផ្សេងផ្សេងចំពោះការបច្ឆេទអំពីបដកម្មនៅសតវត្សរ៍ទី15សិក្សារបស់ខ្ញុំមានដូចខាងក្រោមដំបូងយើងយើងយកយើងយងលើមូលដ្ឋានអក្សរនៅសិសងយើងពុំមិនដឹងតរតែសារអំពីបដកម្មនៅក្នុងប្រទេសកម្ពុជាមុនសង្គ្រាមឆ្នាំ1413 31ពេលអយុត្តិជាបានវិលអង្គក្រោយនោះបដកម្មទាំង បដកកម្មការបាក់ឆាតការពិតមួយចំនួនមានការឈានពានពីសំណាក់អយុធជាក្នុងការកាន់កាប់អង្គរក្នុងឆ្នាំ1431ដល់1445ពញាយ៉ាត់បានដំឡើងបានច្រើនអង្គប៉ុន្តែផាសរីធនីមកភ្នំពេញវិញចាប់ពីឆ្នាំ1445ហើយទីបញ្ចប់របស់សម័យប្របាពញាយ៉ានគឺពុំច្បាស់លាស់ទេរាជប្របាតអងច័ន្ទស្ថិតនៅចន្លោះ1526ដល់1566ឆ្នាំ1566គឺច្បាស់ពិតប្រាកដមែន សុគមថៃជាមួយនឹងវែកឆ្នាំ1593-94កាសាណាប្រតិកម្មជឿឡើងវិញដល់ប្របាសូយ៉ាពូននៅអត្រាឆ្នាំ1905 1601ដល់1928ចម្លើយបន្តការវិលមុខពីសំណាក់សៀមពងសាវរៈទាំងអស់ខ្ញុំនិយាយថាការឈ្លៀមពៀនពីអង្គជឿគឺជាការឈ្លៀមពៀនរបស់ពួកសៀមដែលមានន័យថាថៃហើយនៅក្នុងឆ្នាំ1296លោកជិតកាន់បានសរសេរថាមានសង្គ្រាមមួយទាវតើបានកាត់ឡើងថ្មថ្មីរវាងអង្គរនិងសៀម ហើយពាក្យសៀមគេໃຊ້តាមចិនហើយរុញដល់ខ្ញុំអានពន្យល់ក្នុងមេរៀនមុនមុនជំនឿថៃពុំបានប្រកការអយុធជាទេនៅសតវតី14ដល់15ហើយក្នុងសម័យកាលនោះរាជវង្សស្ដេចនៅអយុធជាគឺជាជំនឿជាតិខ្មែរថៃពុំបានប្រើប្រាស់ពាក្យសៀមដើម្បីព្រៀបរកខ្លួនឯងទេរហូតដល់សតវតី19វាជាពាក្យមួយដែលបរទេសបានប្រើហៅរដ្ឋបងមួយនៅបច្ចុប្បន្នគឺជាបังកកអយុធជាលុបបរិយដូច្នេះក្នុងសម័យជឿតាខ្វាន់គេនិយាយថាសៀមសៀមឬភៀននេះរដីយង្គរគឺសៀម មាននេឋានតំបន់មួយចំនួននៅភៀកតំបងថៃកណ្ដានិងជិតតំបន់បាងកកអយុធជាសព្ទថ្ងៃនេះមាននេឋានសង្គ្រាមអេឡូជីតកាន់បានកណ្ដានឹងសង្គ្រាមនៅឆ្នាំ1431គឺជាសង្គ្រាមខ្មែរពីរក្រុមឬក៏អាចនិយាយថាខ្មែរនិងខ្មែរដែលមួយនៅភៀកខាងតំបងអយុធជានិងមួយនៅអយុធជានឹងមួយទៀតនៅអង្គរពង្សសោដាថៃបានហៅអង្គរថានៅកលូងក្នុងពង្សសោដាថៃលួងមាននេឋានអ្វីៗដែលប្រកបជាមួយនឹងមហាសព្ទដូច្នេះប្រតិជនអយុធជាបានហៅអង្គរថារិទ្ធនីដ៏អស្ច حاجه ត្រូវបានគឺចាត់ទុះថាជីទីក្រុងរបស់គេដូចគ្នាដែរមូលដ្ឋាននៃសង្គ្រាមនៅសតវត្សរ៍ទី14 15ប្រហែលឫសា1ដើម្បីដណ្ដើមទ្រតราរាជនីអង្គរដ៏អស្ចារ្យ2ដើម្បីដណ្ដើមទ្រតราកំពុងផែឈូងសមុទ្រថៃព្រមទាំងព្រោះទាំងអយុធ្យានឹងកម្ពុជាកំពុងធ្វើការអភិវឌ្ឍពាណិជ្ជកម្មជាមួយនឹងចិនឆ្នាំបានតបទៅតាមក្នុងដំណែងជាមួយចិនរូវដោយដែលបានខ្ញុំលោកជាងខាងលើរួចហើយរវាងឆ្នាំ1371នឹង1419ដំណែងដំណងរវាងចិននឹងកម្ពុជាបានកាត់ឡើង ចូលជើងកាពី500ឆ្នាំមុនហើយកម្ពុជានៅពេលនោះបានច្រឡប់មករងរយោបាយដូចមួយដោយកាពីសម័យហ្វូណុងរបាយការណ៍ចិនឆ្នាំ2ខ្មែរសម្ដែងដំណងនៅពេលនោះមានដូចតទៅតកតក្នុងខែឆ្នាំនៅក្នុងខែ12ឆ្នាំ1371ស្ដេចបាសាននៃរតចេឡាបាទព្រះទូតទៅចិនស្ដេចបាសាននៅចេឡាជាអ្នកណាតាមខ្ញុំតាមខ្ញុំឃើញយើងអាចកាត់យល់ទៅណាបាសានគឺជាបាបភ្នំប្រុសពាក្យចិនសានមានថាភ្នំ ស្ដេចបាទភ្នំអង្គនេះប្រ하័យជាត្រៃមួយអង្គដែលជាបង្កដំណាក់ដំណើជាមួយជិននៅទីតាំងល្អមួយនៅតាមដងទំនៃគ្មាននរណាម្នាក់អាចបញ្យលអំពីឈ្មោះព្រះអង្គបានទេប្រ하័យឈ្មោះនេះគឺជាករណីដែលគេឲ្យជាក្រុមងៀប្រៅចំពោះប្រទេសកម្ពុជាមួយចំនួនខែ1ឆ្នាំ1373ត្រង់បាទភ្នំផ្ញើទូតទៅជិនម្ដងទៀត ឆ្នាំ1377ចិនបានសាស៊ីស្ដេចមើលអង្គសម្ដេចកម្ពុជាធិរេតនេះអង្គកោខែ11ឆ្នាំ1380បេសកកម្មកម្ពុជាមួយចំនួនបានទៅប្រទេសចិននៅក្នុងខែ10ឆ្នាំ1383បេសកកម្មកម្ពុជាមួយចំនួនបានទៅកាន់ប្រទេសចិនព្រមតាមនយោបាយថាមានមហាសត្វថ្មីមួយនៅអង្គកោមួយអង្គនៅកម្ពុជាក្នុងឆ្នាំ1386មានមហាសត្វថ្មីមួយអង្គទៀតនៅកម្ពុជា ក្ន in uh... na ុងខែ9ឆ្នាំ1387មានមហាសัตว์ថ្មីមួយអង្គផ្សេងទៀតនៅកម្ពុជានោះព្រះនាមថាប៉ូលីយេសកម្ពុជានៅក្នុងខែ10ឆ្នាំ1388ស្ដេចប៉ៅពីយេសបានផ្ញើពេស្កាទូតមួយចំនួនទៅចិននៅក្នុងឆ្នាំ1389ពេស្កាទូតកម្ពុជា៣ក្រុមបានទៅប្រទេសចិននៅក្នុងឆ្នាំ1390ពេស្កាទូតកម្ពុជាមួយក្រុមបានទៅប្រទេសចិន នៅឆ្នាំ1404មានមហាស័ក្តិម្នាក់អង្គប្រនាមប៉ៅពីយ៉ាបានសះរីតនៅអង្គរនៅក្នុងឆ្នាំ1405មានមហាស័ក្តិថ្មីម្នាក់អង្គទៀតនៅក្នុងអង្គនៅកម្ពុជាគឺសម្ដេចចៅចៅភីងយ៉ាងជាបត្រប្រាក់ប៉ៅពីយ៉ានៅក្នុងឆ្នាំ1419ចៅភីងយ៉ាងបានជួលបេសកត ूत មួយទៅក្រំទៅប្រទេសចិន មានបេស្កៈទុតកម្មជាមួយចំនួនទៀតបានទៅតាមប្រតិទិនក្នុងឆ្នាំ1426 34 35និង1450ដល់1457កូនមរហច្ចិនទាំងនោះបានមកហានថានៅសถาปតិ14និង15កម្ពុជាបានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើតំនាក់ដំណងថ្មីជាមួយចិននេះប្រហែលរសានដែលមានការរីករូសថ្មីមួយប្រភេទនៃចកម្មសម្បត្តិការបរិឆ័យក្នុងរបាយការណ៍ចិនពុំស្រុកខ្ញុំទៅសាសជាមួយក្នុងពងសវណ្ដា ចំពោះចាំដែលមហាសត្វមួយអង្គស្នងរីបន្តពីសត្វមួយអង្គទៀតឈ្មោះដល់គេឈ្មោះដល់ចិនសសេថាបោឧបីយះបោឧបីយះចៅពីងយ៉ាងគឺជាក្រុមមងីប្រាមហាសត្វសាស្ត្រតាមភាសាចិនដោយដល់នឹងចៅពីងយាហើយប្រហែលជាពីទាំងអស់នោះសំខាន់ក្រុមមងីតែមួយទេដែលចិនសសេផ្សេងគ្នាក្នុងសម័យកាលផ្សេងគ្នារម័យកាលចិនទាំងនោះគ្រប់គ្រងសិទ្ធិសន្តានថាពងសោកដល់ពេលនោះពងច្បាស់លាស់ ចំណែកលោកតើតតនប្រភពក្នុងសិក្សាប្រវត្តិសាស្ត្រកម្ពុជានៃដ ாம் សត្វបុរទី13ពងសាវដាពងសាវដាជាទូទៅប្រវត្តិវិទូបានចាត់ថាប្រវត្តិសាស្ត្រនៃពងសាវដាផ្លៃពិតចាប់ផ្ដើមពីពយកណ្ណាសតវតីទី14ជាមួយនឹងមហាស័ក្តិអង្គប្រណីមពីឆ្នាំ1800ប្រណីមរបស់ព្រះមហាស័ក្តិក្នុងពងសាវដាខុសគ្នាយ៉ាងខ្លងពីប្រណីមមហាស័ក្តិក្នុងស្ថាប័នអង្គរគ្មានពាក្យវរមន្តទិតេក្នុងពងសាវដាឈ្មោះជាច្រើនមិនដូចប្រណីមព្រះមហាស័ក្តិបន្តិចបន្តួចហើយឈ្មោះខ្លះទិត រាជន ியம் សាច់អយុធ្យាចារចារសាច់នាមកម្ពុជាក្នុងពងសពាដាមួយចំនួននោះជានពរតជួនសិករឿងពងសពាដាផ្ទៃក្នុងក្នុងផ្ទៃឬក៏ក្នុងផ្នែកដែរគេចាថាចាត់តាជាប្រវត្តិសាស្ត្រនាំមុខដោយពងសពាដាបុរាណដែលបានឲ្យបញ្ជីព្រះនាមមហាស័ក្តិនិងសកម្មភាពរបស់ពួកត្រង់តាំងពីមុនសម័យភូណនហើយឈ្មោះទាំងអស់នោះដូចជាចម្លែកខាងដែរថែមទាំងខុសគ្នាយ៉ាងខ្លាំងទៅនឹងឈ្មោះដែលគេបានស្គាល់តាមរយៈសិលាចារឹក ឈ្មោះឈ្មោះចប់ដោយពាក្យវរមន្ទេឈ្មោះឈ្មោះដែលលោកច្រើនយើងលើតឹងឈ្មោះក្នុងរឿងព្រេងថៃនៅខ្លះទៀតជាឈ្មោះដែលគេប្រ tect ឃើញក្នុងប្រវត្តិសាស្ត្រកម្ពុជាចំណុចភាសាបទទី16ដល់17និង18នេះហៅដូចជាអ្នកនិពន្ធកំពុងសាវតាបរមបានយកឈ្មោះទីកន្លែងផ្សេងគ្នាក្នុងសម័យកាលផ្សេងមកកាលជាសិទ្ធិបង្កកាលជាសិទ្ធិរឿងដាក់នៅក្នុងសម័យជិនឡានិងអង្គរជាឧទាហរណ៍ប្រនាមហាសស្រះស្រះក្នុងកំពុងសាវតាបរមដូចជាឧតិយរេជជ័យជេតថាជេតជ័យសុរយោភី គឺជាឈ្មោះស្ដេចពុតក្នុងសតវតី17ដល់18ឈ្មោះផ្សេងទៀតគឺបានមកពីរឿងប្រេងថៃដូចជាសេហៈនុគមាមកពីឈ្មោះផ្សេងហនុវឌីគមាកូនស្ដេចសង្ហានេះគឺដែលគេជឿថាគឺជាស្ថាបនិកអ្នកនៅតំបន់ឈៀងសៃក្នុងគពងសាវរាថៃសថបអនុរាជឬក៏អនុរិយនៅក្នុងអត្តបទលោក របស់លោកអៃមូននេះគឺជាចន្ទ្រាភូរិយគឺជាឈ្មោះព្រះកត់នៅក្នុងសាស្ត្រជជាភាសាសំស្ក្រឹតចំណាស់មួយនៅភាថៃភាកានដំបងទឹករេថៃនីសតវតី13ហើយអ្នកស្នងរីបន្តពីព្រះអង្គគឺប្របတ်បាទុំវងរវងគឺជាឈ្មោះដែលគេដាក់តាមឈ្មោះភាសានៅក្នុងចន្ទភានុគឺជាស្ដេចបាទុំវងសាឈ្មោះមកពីពងសារាថៃបុរាណផ្សេងទីក្នុងរឿងរ៉ាវអំពីប្រទេសថៃគឺដំបងក្រញូងជាបរះដំបងទឹក ព្រមមកកលក្នុងគញក្រៃគេគ្រប់គ្នាបានយល់ស្របថារឿងរ៉ាវដែលមានការបច្ឆេទមុនសតវតី14នោះគឺជាការប្រឌិតឬជារឿងប្រេងទាំងផ្សេងរឿងទាំងឈ្មោះប៉ុន្តែហើយបានជាគេសន្និដ្ឋានបន្ថែមៗថាឈ្មោះដែលចំណិតទាំងខំទាំងនោះខ្លះដែលនៅពាក្យកំណត់សតវតី14គឺជាឈ្មោះពុតប្រហែលជាពង្សសពដាសរឿងប្រេងបូរាណបន្តអស់រយៈកាលយ៉ាងយូរក្នុងសតវតី14និង15ជាឧទាហរណ៍ឈ្មោះទី3នៃប្រវត្តិសាស្ត្របន្តពីប្របានពីនំបត់គឺស្តេចកំពុងឬក៏លំពុងរាជា មាននៅក្នុងភាសាខ្មែរទីហៅឈ្មោះប្រព័ន្ធអក្សរផ្សេងទៀតដែរអំពីព្រះអង្គប៉ុន្តែឈ្មោះនេះត្រូវបានដំណរដោយដំណឹងស្ដេចលំមងងួនឬជាព្រះអង្គម្ចាស់មួយអង្គនៅសតវត្សរ៍ទី14ក្នុងពងសតវត្សរ៍យុទ្ធជាឈ្មោះរបស់ទ្រង់ធ្វើបានគេសរសេរបែបនោះក្នុងប្រវត្តិសាស្ត្រព្រះពុទ្ធថៃបាលីដែលឡបិលបាំងនៅក្នុងប្រទេសកម្ពុជានីសតវត្សរ៍ទី19ឈ្មោះចំណែកមួយទៀតនៅសតវត្សរ៍ទី14គឺសូរយោទ័យដែលជា ដែលជីសំយោគនៃពាកសូរិយារះអាទិត្យបូកជាមួយនឹងឧទ័យរះឈ្មោះនេះគេមិនដែលប្រទេសធ្លាប់មានក្នុងក្នុងសិលាចារឹកទីក្រុមងីចាស់ប៉ុតប្រកាសនេះគឺសូរិយាគឺគ្រាន់តែភ្ជាប់ជាមួយនឹងវរម័ននឹងពង្សាគេក្រុមងីធរមាសសោករីมันเคยมีក្នុងเอกสารปុតประกาศຫນັງមើលក្នុងប្រទេសកម្ពុជាទីព្រោះឈ្មោះប៉ុន្តែឈ្មោះនេះយើហត់ណាស់ក៏ត្រូវបានស្ដេច២អង្គនៅថៃពាកភិកណ្ដា បានព្រះព្រះនៅចន្លោះរាជវេងសន្តពតិ12និងទី16ហើយក៏មានបានជាជាស្មាសភាពនៃក្រុមមងាចាប់ឲ្យខេត្តសកលថៃរហូតដល់សន្តពតិ19ឈ្មោះនេះក៏គេឃើញមានប្រទេសនៅក្នុងពងសាវដាนครศรีធម្មរានៅថៃភាគខាងត្បូងដែលទรงជីប្រាក់អនុ័យរបស់ចន្ទត្រាភិនុករណីស្ដាច់បរមសោករីឬក៏ស័កសករេនជា គឺជិក្រមងីទៅអង្គប្រដមមួយយ៉ាងច្បាស់ពលពាកសក្ការព្រោះមានន័យតែពាកសក្ការតែតាមភាសាថៃនិងភាសាខ្មែរមានន័យថាសក្ការដូចដូចជាចលសក្ការពុទ្ធសក្ការមហាសក្ការតែទាំងនេះមិនមានជាសមត្ថភាពពុទ្ធប្រកបណាមួយទីការបញ្ចូលខ្លួនឲ្យជឿយឺច្រើនអំពីមហាណោអមមានគេបងកាពាកនេះគឺជាការគិតឃើញរបស់ណិ pon ដែលមានបំណងចង់បង្ហាញអំពីតំណងគ្រួសារជាមួយនឹងធម្មសក្ការនេះដែលជិក្រមងីគេលែងស្គាល់ទៅហើយដូច្នេះបងកាវិភាក លើការបំបីជាងចំពោះពាកថូម៉ាសអៅរីកថាមោពាកថូម៉ាអសាអុកនិងរីកដែលមានខ្សលស្រៈអពីរចូលគ្នាបង្កើតជាជាខ្សលស្រៈវែងអាប៉ុន្តែស្រៈនេះត្រូវបានគេលុបចេញដោយស្រៈសេះត្រឹមតាថូម៉ាសអៅរីកឬក៏បានយកមកជាសមាភាពពាកសៅរីកឬក៏សក្តារាយបូកបញ្ចូលជុំក្នុងពាកបារំដែលជាក្រុមមងៀព្រាត់ទាំងសងរបស់បត្រាស្ដាច់ថូម៉ាសអៅរី ដូចនេះខ្ញុំគិតថាឈ្មោះដេតទឺក៏បានគីប្រើហៅច្រើនក្នុងខែដែលគេចតុថាជាប្រវត្តិសាស្ត្រនៅសតវតី14ដល់15នោះបានមកពីរឿងប្រេងថៃដោយទៅនឹងឈ្មោះរឿងប្រេងក្នុងសព្ទសាអតីតកាលខ្មែរដែរនោះក៏ព្រោះតែសក្តខ្មែរដែលអ្នកជាតិដឹងនៅក្នុងសម័យសតវតី17ឡងដ ாம் ទី20ទូមបានការរៀបសូកខ្ពស់ពីប្រទេសថៃដោយទៅនឹងពងសព្ទសាអតីតកាលដែរឈ្មោះមួយចំនួនក្នុងប្រវត្តិសាស្ត្រនៃពងសព្ទសានីសតវតី14ដល់15បានមកពីប្រវត្តិសាស្ត្រកម្មជីវពិត ឈ <laughs> ្មោះខ្លះខ្ញុំបានបង្ហាញខាងលើរួចហើយជាឧទាហរណ៍មួយគឺប្របាត់គឺប្រាំហុកសាប់ក្នុងពងសពអាផៃដាំនៅបងគឺស្ដេចឯកពីណបដោយខ្ញុំបានពន្យល់បន្តហ៊ុនពេលសិក្សាលំរ៉ាងឈ្មោះយើងគួរខប៣មើកោរទៅបើជាទូទៅពងសពអាសម័យប្រវត្តិសាស្ត្រមានរឿងច្រើនដូចនេះប៉ុន្តែមានការប៉ះច្រិតខុសគ្នាពងសពអាទាំងអស់បានចាប់ផ្ដើមរឿងរបស់គេពីស្អែកមើអងប្រណីមពីណបពីជាពាក្យគេហៅសម័យថ្មីនេះ ខៃមកពីក្រុមងាររបស់ស្ដេចសម័យអង្គរគឺនីវានរបតដែលគេដាក់ឲ្យប្រ ባት សូរយៈវរមានទី១ពង្សសម្ដារបស់នាងបានចាប់ផ្ដើមនីវានរបតនៅក្នុងនៅក្នុងឆ្នាំ1346ហើយហើយពង្សសម្ដាជាចាងដាក់ព្រះអង្គក្នុងរាជ្យនៅក្នុងឆ្នាំ1340ប៉ុន្តែត្រូវបាក់ស្បកាប្រជាជនទាំងអស់នៅខសត្តពតទី14ដល់15រយៈការ36ឆ្នាំក្រោយនង រាជប្រអងចាប់ផ្ដើមក្នុងឆ្នាំ1382ក្នុងរាជរឪពងសៅរាទាំងអស់នៅក្នុងអំឡុងដំណាក់សតវត្សនោះគឺមានសង្គ្រាមពីរកើតឡើងជាមួយសៀមហើយខាងពេលនោះសៀមបានកាន់កាប់ប្រក្រតអង្គរអស់រយៈពេលខ្លីឆ្នាំដែលឆ្នាំដែលសង្គ្រាមនោះបានកាត់ឡើងគឺខុសគ្នាក្នុងពងសៅរាផ្សេងគ្នាពងសៅរាម្ដងសង្គ្រាមមួយនេះបានចាប់ប្រអងក្នុងឆ្នាំ1752និងមួយទៀតក្នុងឆ្នាំ1372ដែលចន្លោះការនេះរយៈពេល20ឆ្នាំក្នុងបាទខ្សាត់សង្គ្រាមក៏ស្ថិតក្នុងចន្លោះរយៈការ20ឆ្នាំដែរ ពីក្នុងឆ្នាំ1088និងឆ្នាំ1403ក្នុងពងសាវរារបស់លោកជួនគឺនោះគឺគឺនៅក្នុងឆ្នាំ1352និងឆ្នាំ1416ក្នុងចន្លោះកាលនោះវាយ៉ាងពី64ឆ្នាំពងសាវរាវៀងជួនបានឥទ្ធិពលជាមួយនងចំពោះការប Ạ ឆេតសង្គ្រាមលោកដំបងប៉ុន្តែសង្គ្រាមលោកទី2ជួនបង្ហាញពីការទទួលអធិបុលរបស់ព្រះបាលស្ដាប់នៅក្នុងពងសាវរាវត្តកោការរយៈពីចន្លោះ ទឹកដងពីមានចលការវែងជាង60ឆ្នាំដែរប៉ុន្តែមានការប៉ះឆែកកៅនងឬជូនឆ្ងាយពងសៅដាមួយជំនុំទៀតបានឲ្យការប៉ះឆែកអីឆ្នាំទីដងពីលើកដូចជាឆ្នាំ1369ដល់1388ឆ្នាំ1393ដល់ឆ្នាំ1457ឆ្នាំ1472ដល់ឆ្នាំ1492ការបញ្ជាក់ការប៉ះឆែកក្នុងពងសៅដានៅកម្ពុជានិងថៃ អយុធជាក្រុមសត្វទាំងពីរភ្ជាប់ជុំក្នុងឆ្នាំហើយឆ្នាំនេះមួយនឹងមានឈ្មោះសត្វនៅក្នុងលោកដូចជាឆ្នាំឆ្កែឆ្នាំគោខ្លាក្រុមសត្វទាំងពីរត្របអង្គរកត្រឡប់សាសចុះសាសឡើងដដដដសត្វទាំងពីរនោះមានជូតឆ្លូវខាថោះរោងម្សាញ់មមីមែវងរកាចោកោប្រភពតាមនេះឆ្នាំសត្វនៃឆ្នាំសត្វទាំងនេះគេមិនបានអឹងច្បាស់លុះទេ ប៉ុន្តែឈ្មោះសັດទាំងខ្មែរនិងថៃបានបង្ហាញថាឈ្មោះទាំងនេះត្រូវបានគេប្រកាសតាំងពីយូរយាណាស់មកហើយ sela ស្រុកក្នុងបងដែលបានកើមានការប្រកាសប្រព័ន្ធឆ្នាំសັດនេះមានការប្រជាឆេទនៅក្នុងមហាសក្ត្រាចឆ្នាំ14ឆ្នាំ914ឬក៏គ្រឹះសក្ត្រាច922អូសំទោសសក្តៈរបស់មហាសក្ត្រាចនេះសំទោសហើយពេលស្ការទូតចិនលោកជីស៊ូខ្វាន់បានគាត់ត្រាងពីការប្រកាសឆ្នាំទាំងនេះលើអង្គនីស័តទី13ដែលប្រកាសឈ្មោះសັດផ្ទាល់អាច ឆ្នាំស័ព្ទទាំងនោះខ្លះមានលេខឡើងក្នុងសាលាចរចុះដហតអសតវតី13ក្រៅមកទៅបានគេប្រប្រាស់យ៉ាងជាប់លប់ហើយបន្តបបគេកំរောឃើញមានក្នុងការប្រឆេទអឯកសារណាមួយដែលគេឆ្នាំស័ព្ទជានេះទៅទៀតប្រព័ន្ធឆ្នាំស័ព្ទនេះពុំមានការផ្លាស់ព្រួលទេតាំងពីដើមដំបូងមកដោយបង្ហាញនៅលំដាប់ឆ្នាំទាំង12ត្រូវបានគេរកសារចុះសារឡើងដដដដរອບសតវតក្រៅមកពាកលេខមួយចំនួនមួយខုပ်មាន10ឆ្នាំត្រូវបានគេដាក់បញ្ចូលក្នុងជាមួយជាមួយឆ្នាំស័ព្ទទាំង12ទាំង3បង្កើតទៅជា តម្រងមួយគូភំដែលមានរយៈពេលជាង60ឆ្នាំគេបានប្រតែខឿនប្រព័ន្ធនេះក្នុងពងសៅដាក្រៅៗហើយជឿរឿយគេអាចខឿនការប្រជាធិបតេយ្យប្រកបដោយការបានបញ្ជាជាមួយនឹងសัตว์ពាក្យលេខនេះមានឯតូនត្រៃចត្វាបញ្ចឆសព្ដៈអធនុបពាក្យជាពាក្យលបាយឬវិងពាក្យបាលីនិងសំស្ក្រឹតចំពោះពាក្យមួយដល់9និងសម្រិទ្ធចុងក្រោយគឺជាពាក្យសម្រាប់លេខ10ពាក្យទាំងនេះត្រូវបានដាក់ភ្ជាប់ជាមួយនឹងឆ្នាំសត្វ ដូចនឹងឯកសារទូសាត្រីសាឡៈឧទាហរណ៍ក្នុងពងសព្ទរបស់លោកនងកាបច្ឆ័តដាំសក្ត្រៃក្នុងពីនៅប័ត្រគឺឆ្នាំសក1268ចអរថៈចគឺឆ្កែអរថៈគឺ78តាក់ទងជាមួយនឹងការគ្នីតាមលេខបែបបុរាណមុនពេលមានអធិបុលបារាំងនៅកម្ពុជាអ្នកសិស្សពងសព្ទបានប្របប្រាស់ប្រព័ន្ធគត់លេខបែបបុរាណដើម្បីគ្នីការបច្ឆ័តក្នុងសម័យកាលប្រព័ន្ធនេះគឺ គឺការគណនាពីរយៈពេលតាមមួយឆ្នាំជាមួយឋាននៃរក1ហើយសរុបរយៈកាលដល់រួមបញ្ចូលទាំងឆ្នាំដំបូងនិងឆ្នាំបញ្ចប់ហើយរយៈកាលឆ្នាំ n នៅក្នុងប្រព័ន្ធស្មើនឹង n - 1តាមប្រព័ន្ធគណនាបច្ចុប្បន្នឧទាហរណ៍ប្រសិនបើស្ដេចកក្នុងរយៈគំឆ្នាំ1500ស្គតនៅក្នុងឆ្នាំ1504នោះរយៈកាលនៃការគំរីប្រអង្គគឺ1500 1501 1502 1503 1504ឬមានរយៈកាល5ឆ្នាំបើគិតតាមការគណនាបែបបុរាណបើសិនព័រមព័រមឲ្យស្ដេចមក ថាស្អិចខលបានឡើងគ្រងរីកក្នុងឆ្នាំ500ក្នុងគ្រងរីកអស់រយៈពេល5ឆ្នាំរួចគត់អ្នកសិស្សពងសាកបារតាមរបៀបតាមរបៀបដើមនៅគណៈកម្មការស្គត់របស់ប្រាក់អង្គក្នុងឆ្នាំ1504បាសស្អិចខលស្នងរីកបន្តអស់រយៈការ6ឆ្នាំនោះស្អិចព្រះនោះរីកព្រះអង្គទៅគីរាប់ចាប់ពីឆ្នាំ1504 505 506 507 508និង509ប៉ុន្តែបើតាមការកើតលេខបែបជំនឹបរបៀបប្រចាំប្រទេសវិញរយៈការប្រាំឆ្នាំនិង6ឆ្នាំគឺបន្ថែមពីលើឆ្នាំ1500គឺរីសអិចខោត្រូវនឹងចប់ក្នុងឆ្នាំ1511មិនមែននឹងឆ្នាំ1504ទេជាឧទាហរណ៍នេះប๊ะរបរពុតប្រកាសឲ្យជឿទឹកតាំងមកហានថាប្រព័ន្ធនេះត្រូវបានអ្នកជំនាញពងស័ព្ទាបានយកទៅប្រើប្រាស់ជានឹងផ្ដោតជួននៅខាងក្រៅនៅសេចក្តីលំទំរងអពីពងស័ព្ទានង តាមព័ត៌ជួនព័ត៌មានយ៉ាងពេញលិញតាមមានកាបច្ឆេទនឹងកម្លាំងកាដាល់ដំបងមួយចំនួនរយៈពេលវែងកន្លងទៅនឹងកាបច្ចេកចុងក្រោយព្រះបាទពញាយ័តកងរីកក្នុងឆ្នាំ1229ដល់2ឆ្នាំក្រោយនៅឆ្នាំ1306ទรงបានអបិស័យជីព្រះមហាស័ក្តិ5ឆ្នាំក្រោយនៅឆ្នាំ1310ទรงបានបដោសរួយទីទន្ទੂរបស់សានក្នុងភិជ្ជ46ឆ្នាំក្រោយនៅឆ្នាំ1355ទรงបានដាក់រួយឲ្យប្រហុកមច្ឆានៅរាជ ប្រាំឆ្នាំក្រោយដូចឆ្នាំ15 1359ព្រះនរាយបាទសុគតព្រះអង្គចាន់ប្រសពក្នុងឆ្នាំ1408នៅឆ្នាំ1436ព្រះអង្គជាងពីត្រឡប់មកអយុធ្យាអយុធ្យាប្រាំឆ្នាំក្រោយក្នុងមានព្រះជន្ម35វស្សានៅក្នុងឆ្នាំ1442ព្រះអង្គបានត្រឡប់ព្រះអង្គមាននាមថាបរមរាជា១១ឆ្នាំក្រោយកាយជាងត្រឡប់មកវិញក្នុងក្នុងព្រះជន្ម41ព្រះវស្សា នៅក្នុងឆ្នាំ1438ព្រះអង្គបានធ្វើគុតស្ដេចចិកកនចេតរីក្នុងឆ្នាំ1450ព្រះអង្គបានផាស់រិទ្ធិនីទំងវែកក្នុងឆ្នាំ1462ព្រះអង្គបានបាត់រីបានឡើងពួកសៀមនៅក្នុងឆ្នាំ1475ព្រះអង្គបានអាសិសហរាជនៅក្នុងឆ្នាំ1477ព្រះអង្គបានរីបានឯពួកសៀម ហើយនៅពេលតក្កតងជំនឹងជំនឹងគឺ12ឆ្នាំក្រោយការយើងត្រឡប់មកវិញក្នុងប្រជុំ43ភាសានៅក្នុងឆ្នាំ1450 20ឆ្នាំ5 25ឆ្នាំក្រោយការយើងត្រឡប់មកវិញក្នុងប្រជុំ56ភាសានៅក្នុងឆ្នាំ1462នៅប្រជុំ68ឆ្នាំនៅ70ព្រះភាសាជាទូទៅយើងអាចយល់បានថាកំហុសនេះអាចកើតមានឡើងនៅក្នុងកំពង់សាបារាដែលជាស៊ីតាប្រព័ន្ធកឹកលេខបុរាណនេះគឺត្រូវចម្លងឬគឺឬក៏ពិនិត្យកែប្រែឡើងវិញ ជាឧទាហរណ៍អ្នករដ្ឋសេពពងសៅដាក្នុង lang វិញប្រហាជាសម្រាប់ថាការគិតទៅលើរយៈពេលទាំងនេះគួរតែប្រាប់ប្រព័ន្ធជំនួយមកប្រើចំណុចនេះបានចំណុចមានការប៉ះឆែតទាំងនោះត្រូវបានតាមមួយឆ្នាំគ្រប់រៀងនីមួយនីមួយនឹងនាំឲ្យមានការជឿតោះទៅលើឆ្នាំសັ້ນក្នុងពងសៅដាចាស់បរាននោះអ្នកនេះពួនណោដែរនៅតែប្រកាន់ថាឆ្នាំសັ້ນទាំងនោះត្រូវបានរក្សាទុកឬមួយគេបើគាត់គាត់តាមឲ្យក ਿਆ ណីរបស់គាត់ពីមុនមកបច្ចុប្បន្ននេះការប៉ះឆែតព្រឹត្តិការណ៍នៃស្គាល់ថ្មីថ្មីនេះគឺការ នឹងការកែប្រែខុសពីសភាពដាលនេះគាត់ត្រូវបង្ខំបដូររយៈពេលនៃការសិស្សរីកពត់ប្រកបនោះឬមួយទុកកំហុសទាំងនោះនៅក្នុងអត្តប័ត្រកត់ដាល់វិធីដែលអាចទៅរួចមួយទៀតគឺអ្នកដែលពុនអតដែលអាចស្វែងថាការបច្ឆៈរីកទាំងនោះនឹងឆ្នាំក្រុងរីកហើយនឹងឆ្នាំសត្វនោះគួរតែរក្សាទុកបន្តមកគាត់គួរតែត្រូវតែកែតម្រូវរយៈពេលក្នុងរីកឲ្យសមស្របតាមគិតដឹកសង្គមសម័យថ្មីនេះទុកជាសមន្តកម្មគម្រោងមួយខ្ញុំសូមលើករីកតាំង៣អង្គដំโบក្នុងពងសាប់ដាននោះតាមលក្ខណៈបុរាណគឺ ពីពានប័ត្រឆ្នាំឆ្កែ1268បូក5ឆ្នាំឆ្នាំថោះ1272សិទ្ធីទៀនសិទ្ធីទៀនសិទ្ធីទៀន1272បូក3ខែ1272ដដែលលំពុង1272បូក3ឆ្នាំស្មៅឆ្នាំនេះ1274សៀមឈឿនពៀនឆ្នាំនេះ1274 ដល់ឆ្នាំពុះ1275បើសិនបានគិតតាមលក្ខតាមលេខដើមត្រឹកគេត្រូវយកគិតតាមលំដាប់ឆ្នាំខាងលើរួចនេះហើយយើងត្រូវទៅទទួលបានដូចខាងក្រោមនេះពីនរបត់ឆ្នាំឆ្កែ1268បូក5ឆ្នាំគឺឆ្នាំខ្លា1773សាធិធាន1373បូក3ខែគឺឆ្នាំ1273ដដែលលំពុង1273បូក3ឆ្នាំ ឆ្នាំឆ្នាំ1276សៀមឈិនភិនឆ្នាំ1276ដល់ឆ្នាំបបែឆ្នាំ1277បើសិនកើតបោកអ្នកសេះពងសៅដាផ្សេងទៀតនៅតែប្រកាន់ភ្ជាប់ការគិតលេខបូរាណក្នុងបានសេះអតរបផ្សេងពីឧទាហរណ៍ទី2របស់យើងខាងលើនោះគាត់ត្រូវការប្រែតឲ្យប្រដៅរយៈពេលក្នុងរៀនដូចខាងក្រោមនេះពីនំបនឆ្នាំឆ្កែ1268បូក6ឆ្នាំ ស្មារងឆ្នាំ2273សិទ្ធិយតិសិទ្ធិសិទ្ធិនឆ្នាំ1273បូក3ខែនៅតែឆ្នាំ1273ដដែលលំពុង1273បូកនឹង4ឆ្នាំស្មើនឹងឆ្នាំ2276ពង្សសារបាន1មួយ data សេសាឡើងវិញអាចមានការកែប្រែកាលប្រវត្តិដើមបែបនេះខ្លះនឹងខុសគ្នាតិចតួច ពីច្បាប់ដើមខ្លះធ្វើឡើងតាមប្រព័ន្ធខ្លះទៀតធ្វើតាមដំណឹងជិតរបស់គីជាឧទាហរណ៍ដែលបានលើកឡើងរួចមកហើយទឹកជាសមត្ថកិច្ចមួយនៅវិទ្យាស្ថានមានឡើងចំពោះប្រព័ន្ធគិតលេខបាបរានៅឥទ្ធិពលនឹងការប្រើប្រាស់ប្រព័ន្ធគិតលេខបែបប្រចាំប្រទេសនៅសហគមន៍អូទិក19ដល់ទី20ប៉ុន្តែក្នុងការវិភាគការបាយឆែកកំពុងសៅដាណាមួយច្បាស់ស្ទះនោះវានឹងបង្ហាញថាបញ្ហាដែលបានកើតមានឡើងទីនោះពិតជាប្រកបមាន តាកតងជាមួយនឹងចំណុចនេះខ្ញុំសូមអានធរនីសិនដោយសារតាពេវលីវាបានចម្លងពេចច្រើនមែនតែនហើយអញ្ចឹងរងចាំពេវលីក្រោយវីដេអូក្រោយខ្ញុំនឹងអានតកតងជាមួយនឹងចំណុចផតតាំង2ផតា2ពងសៅដល់ដំបងមុនសតវតី19អញ្ចឹងខ្ញុំសូមបិទបញ្ចប់សន្និសូមអរគុណសូមជម្រាបលា